កិច្ចប្រជុំសាមញ្ញរបស់ក្រុមប្រឹក្សាខេត្តពោធិ៍សាត់លើកទី4ឆ្នាំទី1អាណត្តិទី3បានប្រារព្ធធ្វើនៅសាលប្រជុំសាលាខេត្តនាព្រឹកថ្ងៃទី3ខែតុលាឆ្នាំ2019ក្រោមអធិបតីភាពអាយ៉ដមមរាប្រធានក្រុមប្រឹក្សាខេត្តនិងលោកជេងឡៃអភិបាលរងខេត្តតំណាងអាយ៉ដមមធុនិនអភិបាលនៃគណៈអភិបាលខេត្តដោយផ្ដោតសំខាន់ក្នុងការរៀបចំបុណ្យអុំទូកតាមដងស្ទឹងកិច្ចប្រជុំនេះមានការចូលរួមពីសមាជិកក្រុមប្រឹក្សាគណៈអភិបាលខេត្តមន្ត្រីសាលាខេត្តថ្នាក់ដឹកនាំមន្ទីរកងកម្លាំងប្រដាប់អាវុធទាំង3និងបានអានសេចក្តីព្រាងកំណត់ហេតុកិច្ចប្រជុំលើកទី3ពិនិត្យនិងអនុម័តសេចក្តីព្រាងរបាយការណ៍ប្រចាំខែកញ្ញារបាយការណ៍ប្រចាំត្រីមាសទី3សេចក្តីព្រាងស្តីពីការកសាងផែនការអភិវឌ្ឍរយៈពេល5ឆ្នាំកម្មវិធីវិនិយោគ3ឆ្នាំរំកិលរបស់រដ្ឋបាលខេត្តជាមួយគ្នានោះដែរកិច្ចប្រជុំត្រូវបានទទួលស្គាល់អាយ៉ដមឈឹមអមរាលំដាប់លេខរៀងទី2នៃបញ្ជីបេក្ខជនបំរុងឈរឈ្មោះបោះឆ្នោតជាសមាជិកក្រុមប្រឹក្សាខេត្តចំនួនអាយ៉ដមញើសុងតាមប្រកាសលេខ8805ប្រកបរបស់ក្រសួងមហាផ្ទៃចុះថ្ងៃទី17ខែកញ្ញាឆ្នាំ2019និងសម្រាប់បែងចែកភារកិច្ចជូនសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តតាមមន្ទីរវិស័យក្នុងខេត្តនឹងទទួលជួបប្រស្រ័យតាក់ទងជាមួយនឹងប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចខេត្តពោធិ៍សាត់លោកជេងឡៃអភិបាលរងខេត្តតំណាងអាយ៉ដមអធនិនអភិបាលលិខិតអភិបាលខេត្តបានជម្រាបជូនថារដ្ឋបាលខេត្តនឹងរៀបចំឲ្យមានកម្មវិធីអុំទូកនៅក្នុងខេត្តគិតមកដល់ពេលនេះតាមរយៈការគៀងគរតាមបណ្ដាមន្ទីរវិស័យឯកជននិងវត្តអារាមយើងមានទូកខ្នាតអន្តរជាតិសម្រាប់ត្រៀមចូលរួមប្រកួតក្នុងពិធីបុណ្យអុំទូកអអំបុកនិងបណ្ដែតប្រទីបក្នុងស្ទឹងពោធិ៍សាត់ជាលើកទី2ចំពោះកីឡាករកីឡាការិនីអុំទូកទាំងអស់តម្រូវឲ្យមានសម្លៀកបំពាក់បុរាណចូលរួមកែលម្អសោភ័ណភាពតាមដងមាត់ស្ទឹងឲ្យបានស្អាតល្អសម្រាប់ប្រជាពលរដ្ឋចូលរួមទស្សនាលោកបានថ្លែងទៀតថាកិច្ចការទាំងអស់នេះតើតែមានការចូលរួមទាំងអស់គ្នាដោយពាក្យថាសមោហភាពដឹកនាំបុគ្គលទទួលខុសត្រូវហេតុនេះក្នុងនាមរដ្ឋបាលខេត្តសូមអំពាវនាវគ្រប់មន្ទីរអង្គភាពវិស័យឯកជននិងអង្គការដៃគូចូលរួមសហការសម្ដៅធ្វើយ៉ាងណាឲ្យខេត្តរបស់យើងកាន់តែមានភាពទាក់ទាញពីភ្ញៀវជាតិនិងអន្តរជាតិអាយ៉ដមមរាប្រធានក្រុមប្រឹក្សាខេត្តបានស្នើឲ្យមន្ទីរអង្គភាពដែលមានការពាក់ព័ន្ធពិសេសមន្ត្រីសាលាខេត្តមន្ទីរទេសចរមន្ទីរវប្បធម៌សាលាក្រុងនិងមន្ត្រីជំនាញត្រូវចូលរួមសហការនិងទទួលបានជោគជ័យក្រៅពីនោះផ្ដោតការយកចិត្តទុកដាក់ជំរុញអប់រំផ្សព្វផ្សាយដល់ប្រជាពលរដ្ឋនិងយុវជនឲ្យគោរពច្បាប់ចរាចរណ៍លុបបំបាត់ការជួញដូរការប្រើប្រាស់គ្រឿងញៀនរួមសហការគ្នាត្រួតពិនិត្យគុណភាពផលិតផលពិសេសចំណីអាហារប្រើជីគីមីប៉ះពាល់ដល់សុខភាពប្រជាជនត្រូវរកទីផ្សារក្រៅប្រទេសដើម្បីនាំចេញផលិតផលដំណាំស្រូវដំឡូងមីសណ្ដែកនិងដំណាំផ្សេងៗទៀតព្រមទាំងមន្ទីរការងារគ្រប់គ្រងឲ្យបានច្បាស់លាស់ចំពោះកម្មការិនីដែលបានធ្វើចំណាក់ស្រុកទាំងក្នុងនិងក្រៅប្រទេសមន្ទីរបរិស្ថានត្រូវគិតគូរអំពីបរិស្ថាននិងត្រូវបន្តចូលរួមថែរក្សាសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននិងពិធីបុណ្យផ្សេងៗឲ្យបានល្អប្រសើរ